បាទទស្សនិកជនដែលកំពុងទៅតាមដានទស្សនាទូរទស្សន៍ CNC ពីកម្មវិធីសន្ទនាសេដ្ឋកិច្ចជាទីគោរពបាទថ្ងៃនេះយើងមានប្រធានបទតាក់ទងទៅនឹងសហគ្រិនភាពហើយវាគ្មិនដែលកំពុងតែអង្គុយនៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទនៅពេលនេះជួបជាមួយនឹងអង្គញាគួចមេងលីដែលជាអគ្គនាយករបស់ក្រុមហ៊ុន Mengly J គួច Education បាទជំរាបសួរលោកអង្គញាបាទដោយសារតែលោកញ៉ាហៅថាមានគេឈ្មោះបោះសម្លេងផ្នែកហៅសហគ្រិនភាពដូច្នេះហើយសំណួរក៏មិនតាណាឆ្ងាយអំពីគំនិតច្នៃប្រឌិតនឹងទេបាទបាទដោយសារឥឡូវនេះទំនោរខាងមនុស្សចំនួនថ្មីណាមនុស្សចំនួនថ្មីគឺចាប់ផ្ដើមចាប់អារម្មណ៍ក្នុងការធ្វើកិច្ចការជំនួញបាទជំនួញប៉ុន្តែឥឡូវនេះចង់ដឹងថាដើម្បីចាប់ផ្ដើមធ្វើជំនួញឲ្យបានល្អប្រសើរត្រឹមត្រូវហ្នឹងតើគួរធ្វើយ៉ាងដូចម្តេចទៅលោកញ៉ាបាទអរគុណលោកធូច្រើនដែលផ្ដល់ឱកាសខ្ញុំចូលរួមសម្ភាសថ្ងៃនេះជាភ្ញៀវកិត្តិយសហើយអរគុណប៉ុស្តិ៍ទូរទស្សន៍ CNC ផងដែរបាទហើយខ្ញុំចង់ឆ្លើយទៅសំណួរហ្នឹងគឺវាមានកត្តាច្រើននៅការបើកអាជីវកម្មនីមួយៗតែសំខាន់ណាស់បាទនៅស្រុកណាដូចស្រុកណាគេតែងសិក្សាស្ថិរភាពនយោបាយបាទហើយជាងប្រហែលឆ្នាំតាមខ្ញុំមកស្រុកខ្មែរស្ថិរភាពនយោបាយគឺជាល្អបាទអញ្ចឹងប៉ុន្តែប្រហែលថ្ងៃនេះទៀតវារឿងផ្សេងទៀតអានោះជាធម្មតាដែរការបោះឆ្នោតណាស្ថិរភាពនយោបាយគឺសំខាន់ទី2គឺតកតងពីការធនធានមនុស្សមានថាយើងត្រូវរើសបុគ្គលិកមិនអត់ត្រូវតែមុននឹងសិក្សាទាំងអស់ហ្នឹងយើងត្រូវសិក្សាសំខាន់ណាស់ពីចំណុចអារញ្ញវត្ថុតែយើងមានគ្រប់គ្រាន់ឬអត់បាទហើយមួយទៀតផងដែរយើងមើលទៅសិក្សាទីផ្សារdemand និង supply demand នឹងការទាមទារតម្រូវការដែលយើងចង់ធ្វើហ្នឹងគឺច្រើនឬអត់ហើយ supply តើគេមានហើយឬនៅបាទថាគេកំពុងឲ្យចាប់ដើមលេចហើយយើងទៅបើកអាហ្នឹងយើងចាញ់គេហើយបាទអញ្ចឹងយើងត្រូវសិក្សាការតម្រូវការហើយនឹងការគេមានហើយសិទ្ធិនៅសេវាកម្មដែលកំពុងផ្ដល់ហ្នឹងហើយសំខាន់បំផុតគឺទីតាំងបើយើងរកទីតាំងមិនពិបាកឧទាហរណ៍គ្រាន់តែការ៉ាសសាំងមួយអញ្ចឹងបើយើងបើកទៅ3ជ្រុងចូលបានគេអត់បើកទេបាទគឺថាយ៉ាងហោចក៏បាន3ជ្រុងចូលបាទអញ្ចឹងគឺថាទីតាំងសំខាន់ណាស់ចំពោះស្ថាប័នអប់រំគឺកន្លែងដែលថាមហាជនច្រើនស្រួលធ្វើដំណើរទៅអញ្ចឹងគឺយើងសិក្សាគ្រប់ចំណុចទាំងអស់ទាក់ទងពីតាំងពីធនធានមនុស្សតាំងពីហិរញ្ញវត្ថុតាំងពីតម្រូវការហើយតាំងពីគេហៅថាសេដ្ឋកិច្ចនយោបាយស្ថិរភាពហើយចំណង់ចំណូលចិត្តរបស់យើងហើយនឹងជំនាញរបស់យើងចំណង់ចំណូលចិត្តនិងជំនាញរបស់យើងបើយើងអត់មានចំណង់ចំណូលចិត្តទេយើងអត់មានជំនាញទេព្រោះយើងគ្រាន់តែតាមខ្យល់របស់គេមកឆាវអាហ្នឹងគ្រោះថ្នាក់ណាបាទគេធ្វើគេមានល្បិចល្អិតល្អន់របស់គេមានស្រាប់ហើយយើងគ្រាន់តែចង់បានទៅតាមគេដែរអាហ្នឹងហក់លោតទៅគ្រោះថ្នាក់អញ្ចឹងសំខាន់ណាស់ចំណង់ចំណូលចិត្តហើយជំនាញរបស់យើងបាទមានមួយចំណុចទៀតដែលខ្ញុំចាប់អារម្មណ៍ក្នុងថាមានអ្នកគេបង្កើតមុខរបរច្រើនមកហើយប៉ុន្តែគេនិយាយថាមិនសំខាន់ថាមុខរបរគេច្រើននេះសំខាន់តែយើងចេះបង្កើតហើយយើងចេះលក់ឬក៏ចេះច្នៃប្រឌិតគំនិតថ្មីក្នុងទៅលើអ្វីដែលគេមានស្រាប់ហ្នឹងទីផ្សារប្រកួតប្រជែងណាបាទចំណុចហ្នឹងលោកញ៉ាអាចមើលយល់ឃើញយ៉ាងម៉េចដែរបាទការប្រកួតប្រជែងគឺសុខុមាលភាពល្អក្នុងការរកស៊ីអាជីវករអាជីវកម្មទាំងអស់ហ្នឹងគឺសំខាន់ណាស់ប៉ុន្តែការប្រកួតប្រជែងវាមានគេហៅថាប្រកួតប្រជែងក្នុងមិត្តភាពបាទគឺប្រទេសគេតែងប្រកួតប្រជែងមិត្តភាពហើយប្រជាពលរដ្ឋខ្មែរយើងចំនួនគាត់មានការប្រកួតប្រជែងគេសាហាវធ្វើម៉េចឲ្យបុគ្គលមួយអារម្មណ៍អញ្ចឹងណាបាទយើងមិនបាច់ចាំធ្វើអញ្ចឹងទេការរកស៊ីយើងធ្វើយ៉ាងម៉េចក៏ដោយពង្រឹងនៅសេវាកម្មរបស់យើងពង្រឹងនៅគុណភាពរបស់យើងពង្រឹងនៅគេហៅថាច្បាប់ទម្លាប់ផ្ទៃក្នុងរចនាសម្ព័ន្ធរបស់យើងធ្វើយ៉ាងម៉េចក៏ដោយឲ្យ product របស់យើងផលិតរបស់យើងនេះបាទវាមាននិរន្តរភាពវាមានជោគជ័យវាមានគេប្រើប្រាស់បានអញ្ចឹងឧទាហរណ៍បើសិនជាស្ថាប័នអប់រំគឺត្រូវធ្វើយ៉ាងម៉េចក៏ដោយគេបើកច្រើនណាប៉ុន្តែបើកជុំវិញនៅមាត់ទ្វារយើងក៏នៅតែយើងលក់ដាច់ដែរបាទឲ្យតែយើងវិន័យយើងច្បាស់លាស់គុណភាពយើងច្បាស់លាស់គ្រូបរិញ្ញាយើងមានក្រមសីលធម៌ច្បាស់លាស់ហើយតាមដានសិស្សច្បាស់លាស់បរិយាកាសទូលំទូលាយហើយផាសុខភាពល្អគឺថាយើងទៅវិញអញ្ចឹងគុំខ្វល់អំពីអ្នកចិត្តខាងគេគិតថាយើងយ៉ាងម៉េចហើយគុំគឺមានកំណត់អវិជ្ជមានទៅលើក្រុមហ៊ុនគេបាទព្រោះការបង្កើតអាជីវកម្មបុគ្គលមួយណាក៏ដូចមួយណាដែរគឺដើម្បីរស់ហើយចិញ្ចឹមគ្រួសារដើម្បីរកសេដ្ឋកិច្ចចិញ្ចឹមគ្រួសារអញ្ចឹងឲ្យតែបានមានច្រើនល្អហើយបាទមានច្រើនល្អអញ្ចឹងមានន័យថាការប្រកួតប្រជែងរបស់យើងគឺយើងគិតតែពីរឿងផលិតផលរបស់យើងឲ្យច្បាស់លាស់ហើយយើងកុំគិតថាយើងចង់ទៅដួលគេឲ្យដួលអីចឹងសល់តែយើងអញ្ចឹងការគិតបែបហ្នឹង
វាជារឿងមួយមិនត្រឹមត្រូវមិនត្រឹមត្រូវហើយបើសិនជាយើងនិយាយពីក្បួនសេដ្ឋកិច្ចគេហៅថាវាអត់ស្តង់ដារវាចូលលក្ខណៈមួយ monopoly ហ្នឹងគឺថាយើងរកស៊ីឯករាជ្យភាពតែឯង product របស់តែឯងអត់មានការប្រកួតប្រជែងវាជោគជ័យប៉ុន្តែវាលឿននឹងការបរាជ័យនឹងការគេស្អប់គេស្អប់ដល់ពេលគេស្អប់យូរទៅវាអាចបាត់បង់វាបាត់បង់នៅនិរន្តរភាពរបស់យើងនិងភាពជោគជ័យរបស់យើងបាទអរគុណហើយក្រុមហ៊ុននីមួយៗសុខគេមិនងាយបរាជ័យទេយើងនិយាយទៅគឺថានិរន្តរភាពរបស់គេ200ឆ្នាំអីនោះ300ឆ្នាំក៏មានដែរបាទសាលាខ្ញុំសិក្សាមើលជិត600ឆ្នាំហើយអញ្ចឹងជាស្ថាប័នមួយគេធ្វើយ៉ាងម៉េចក៏ដោយឲ្យវាមានស្ថិរភាពរហូតយូរអង្វែងហ្នឹងគឺមានបច្ចេកទេសក្នុងការគ្រប់គ្រងដើម្បីទៅជាអញ្ចឹងបានបើនិយាយអញ្ចឹងវាចេះតែបែកឆ្ងាយណាបែកឆ្ងាយទៅលើរឿងស្ថិរភាពនយោបាយវិញដដែលបាទសុខខ្មែរយើងស្ថានភាពនយោបាយវាកន្លប់ចាក់លឿនដូចប្រហែលឆ្នាំមកផ្លាស់របបច្រើនអញ្ចឹងអា business នឹងពិបាករក្សានិរន្តរភាពដែរបាទតែតើនយោបាយឥឡូវវាសតវត្សទី21យើងមិនមែនដូចជំនាន់មុនទេហើយអ្នកដឹកនាំខ្ញុំជឿថាសិតតែមានឆន្ទៈល្អដើម្បីធ្វើម៉េចកសាងជាតិហើយជួយប្រជាជនយើងឲ្យលើកស្ទួយឡើងទៅមុខអញ្ចឹងការកម្មលកៅប៉ះទង្គិចគ្នានៅប្រទេសណាក៏មានដែរសំខាន់គឺយើងនៅមានឆន្ទៈចំហនៃការដោះស្រាយគ្នាតាមសន្តិវិធីហើយខ្ញុំជឿថាអ្នកដឹកនាំគាត់មិនមែនគិតជារឿងបញ្ហាប្រទេសជាតិប្រជាពលរដ្ឋហ្នឹងលេងសើចទេអ្នកដឹកនាំមួយគិតជ្រៅណាស់ហើយអ្នកប្រឆាំងក៏គេគិតជ្រៅដែរអញ្ចឹងខ្ញុំជឿថាគេកំពុងតែរកវិធីណាមួយដោះស្រាយព្រោះទី1បើមានបញ្ហាវាប៉ះទង្គិចដល់ការរស់ស៊ីរបស់ប្រជាជនការសិក្សារបស់ប្រជាជនការទំនុកចិត្តរបស់បរទេសការវិនិយោគទុនរបស់បរទេសអញ្ចឹងបើយើងមានបញ្ហាកាត់បន្ថយ4 10ឆ្នាំថយក្រោយគឺថាប្រទេសសម័យឥឡូវគេអត់មានអញ្ចឹងទេគេធ្វើយ៉ាងម៉េចក៏ដោយឲ្យដើរទៅមុខហើយបើយើងតែថយក្រោយយ៉ាងទៀតថ្ងៃក្រោយគឺយើងមិនងាយទាន់គេទេដើរអត់ទាន់គេហ្នឹងហើយបាទនេះយើងគ្រាន់តែជាបរិយាកាសមួយក្នុងចំនួនគឺបរិយាកាសនយោបាយសំខាន់បាទក្នុងចំនួនប៉ុន្តែឥឡូវមានបងប្អូនខ្លះគាត់បើកមុខរបររួចហើយលោកអញ្ញាបើកមុខរបរហើយគាត់មានបញ្ហាមួយផ្នែកគ្រប់គ្រងមុខរបរនឹងទៅវិញបាទអញ្ចឹងគ្រប់គ្រងមុខរបរនឹងគ្រប់ដូចជាពិសេសគឺប្រហែលជាគាត់មិនចេះគ្រប់គ្រងមនុស្សណាឬមួយគាត់មិនទុកចិត្តគេមិនប្រើគេគាត់ធ្វើតែខ្លួនឯងអីសពបែបយ៉ាងហត់ហើយដល់ពេលផលិតផលក៏មិនបានច្រើនហើយជួនកាលប្រើគេគាត់មិនទុកចិត្តគេអញ្ចឹងយើងតើលោកអង្គញាយល់យ៉ាងណាដែររឿងបញ្ហានេះបាទភាសាអង់គ្លេសគេតែនិយាយថាខ្ញុំបកជាខ្មែរដឹងត្រូវខុសអ្នកដឹកនាំល្អកម្រយកអ្នកល្ងងមកប្រើអ្នកដឹកនាំល្អគឺយកអ្នកឆ្លាតឆ្លៀតវៃពូកែដើម្បីលើកស្ទួយក្រុមហ៊ុនយើងបាទហើយការលើកស្ទួយក្រុមហ៊ុនដើម្បីឲ្យដើរទៅវាល្អខ្លួនយើងហើយចំណុចមួយទៀតដែលថាក្រុមហ៊ុនចំនួនដើរហើយមានបញ្ហាការគ្រប់គ្រងយើងឃើញថាប្រទេសកំពុងតែអភិវឌ្ឍហ្នឹងចាប់ផ្ដើមរស់ស៊ីលក្ខណៈមួយសំចៃបងប្អូនចូលគ្នាលក្ខណៈក្រុមគ្រួសារបាទអញ្ចឹងវាក្តៀបក្រិននៅនឹងវាអត់ទៅណាបាទវាចែកដន់ជួនកាលវាជឿនលឿនដែរប៉ុន្តែអ្នកហ្នឹងតតកម្លាយខ្លួនឯងទៅជាស្តង់ដារលក្ខណៈជាក្រុមហ៊ុនបាទអញ្ចឹងក្រុមហ៊ុនដែលជាក្រុមហ៊ុនហើយក្រុមហ៊ុនជាលក្ខណៈជីពជាគ្រួសារខុសគ្នាឆ្ងាយទី1ធ្វើឲ្យបុគ្គលិកមានការពិបាកក្នុងការសម្រេចនឹងការបម្រើការងារមានមេច្រើនមានផ្ទៃក្នុងអញ្ចឹងវាជាបញ្ហាមួយដែលថាធ្វើមិនឲ្យលូតលាស់បានខ្ញុំអត់យល់លោកបណ្ឌិតមេច្រើនផ្ទៃក្នុងនោះមានយ៉ាងម៉េចបាទយើងយល់ថាបុគ្គលិកមួយអញ្ចឹងធ្វើទៅមានពូមានបងមានប្រពន្ធមានប្តីមានអីចឹងទៅដល់ពេលអញ្ចឹងបុគ្គលិកគាត់មានមតិក៏ពិបាកនិយាយចង់តិទៀនក៏មិនកើតបាទអ្វីគឺចូលដល់ក្នុងក្រុមគ្រួសារអញ្ចឹងធ្វើឲ្យវាចង្អៀតនឹងអារម្មណ៍របស់បុគ្គលិកយើងហើយអញ្ចឹងយូរទៅបុគ្គលិកអត់ចង់មានមតិយោបល់អត់រីកចម្រើនហើយអត់ចង់ចូលរួមបាទប៉ុន្តែបើយើងជាលក្ខណៈក្រុមហ៊ុនយើងមានរចនាសម្ព័ន្ធច្បាស់លាស់បាទរចនាសម្ព័ន្ធយើងមានមេមានអនុមេមានបុគ្គលិកយើងមានផ្នែកយើងមានប្រធាននេះតាមនឹងចឹងទៅហើយយើងចង់ប្រព័ន្ធការគ្រប់គ្រងហ្នឹងឲ្យរលូនប៉ុន្តែក្រុមហ៊ុនខ្លះជាក្រុមហ៊ុនហើយក៏មិនរលូនដែរដោយសារទី1មិនទុកចិត្តលើបុគ្គលិកបាទមិនទុកចិត្តពីព្រោះរើបុគ្គលិកមកមិនបានដោយចិត្តបាទអញ្ចឹងសំខាន់ណាស់ការគ្រប់គ្រងធនធានមនុស្សចាប់ផ្ដើមពីដំបូងគឺគេហៅថាជ្រើសរើសបុគ្គលិកដែលមានអេយ៉ាបតអកប្បកិរិយាមារយាទសមរម្យថ្លៃថ្នូរទន់ភ្លន់សភាពរាបសារហើយអត់ធ្មត់តស៊ូបាទចេះធ្វើចេះដាក់ខ្លួនហើយចេះដឹងស្ថានភាពតាមបែបបទសង្គមបាទអញ្ចឹងពិបាករកណាប៉ុន្តែយើងរកបានរកតហើយបើខ្សោយយើងយកមកបានហើយវឹកវើគាត់បាទវឹកវើហើយឲ្យការងារគាត់ធ្វើបាទទុកចិត្តគាត់បើមិនទុកចិត្តកុំយក
bà dương mình tục chất ở cái thứ chăn tệ dương ọt lói mình kịp song sai ca song sai là bỏ dương vì sai này dương thôi cái mở khởi bạn chẳng mình đây tha ti môi chờ bộc lửa lò ti pi vô hai bắt ở càng nghe cái thứ ở cái miền ai cái điệp hiệp bạn ao tầm lại cho lửa bộc lực này đắp mà tệ dụ bỏ kì bạn ao kê châu luôn trận này để cả ao vọt bọc con hồn dương bạn hai bà kê thưa khóc dương này non bà kê thơ tới dương oi lần tục chặt kì cái bạn ở quân lộ nhé khi mình xả xu nửa vẽ thì pí bạn được xả tại đọc pram thì ní dương trời sầm rạ sẵn bạn bên ní sông can nhạt sầm rạ mùi khét sân bạnបាទសូមអញ្ជើញទស្សនិកជនជួបជាមួយអង្គការគួច Mengly អគ្គនាយករបស់ក្រុមហ៊ុន Mengly J គួច Education ជាបន្តបាទលោកញ៉ាជួបគ្នាសាជាថ្មីបាទនៅវគ្គទី1លោកញ៉ាមានប្រសាសន៍ពីរឿងបង្កើតក្រុមហ៊ុនហើយនឹងធ្វើម៉េចរក្សាគ្រប់គ្រងក្រុមហ៊ុនយើងនឹងឲ្យវាមានហៅថាធ្វើម៉េចឲ្យចេះប្រើមនុស្សបាទឲ្យចេះប្រើមនុស្សឥឡូវនេះខ្ញុំព្រោះធម្មតាភាគច្រើនក្រុមហ៊ុនឃើញបើកទៅបិទវិញបើកទៅបិទទ្វារវិញជួនកាលទៅដាក់សេងហាងអីចឹងក៏មានដែរដំណឹងសេងហាងអីចឹងអញ្ចឹងលោកញ៉ាអាចជួយផ្ដល់យោបល់មើលថាតើធ្វើម៉េចដើម្បីឲ្យក្រុមហ៊ុនយើងបើកទៅឲ្យរលូនឲ្យរក្សានិរន្តរភាពបានរហូតកុំឲ្យបិទទ្វារបើកបិទចឹងបាទអរគុណច្រើនបាទនេះជាភាពបរាជ័យមួយដែលធ្វើឲ្យមានបញ្ហាដល់ក្រុមគ្រួសារមិត្តភ័ក្តិបងប្អូនហើយសមាជិកដៃគូអញ្ចឹងវាមានបញ្ហាច្រើនណាស់ដល់ប្រជាពលរដ្ឋយើងចង់កាត់បន្ថយនឹងការបរាជ័យខ្សែទុនអស់ហ្នឹងតើធ្វើយ៉ាងម៉េចទៅតាមការវិនិច្ឆ័យនឹងគិតឃើញរបស់ខ្ញុំភាគច្រើនក្រុមហ៊ុនទី1អត់ទាន់យល់អំពីទិសដៅខ្លួនច្បាស់លាស់អត់ទាន់យល់ទិសដៅបាទហើយអត់ទាន់គេហៅទស្សនវិស័យ mission របស់យើងណាតែយើងចង់បានបរិមាណយើងចង់បានគុណភាពហើយយើងចង់បាន product អីបាទហ្នឹងហើយរបស់អីយើងចង់លក់របស់អីបើយើងអត់ច្បាស់លាស់អញ្ចឹងទៅវាធ្វើញ៉ៃញ៉ៃហើយដល់ខ្លះមានទស្សនវិស័យច្បាស់លាស់មានគោលដៅច្បាស់លាស់ហើយមានលទ្ធផល product ច្បាស់លាស់ហើយក៏អត់ដឹងថាចងយ៉ាងម៉េចដើម្បីឲ្យបុគ្គលិកធ្វើទៅវាស្រួលបាទអញ្ចឹងវាមានប្រតិផ្ទៃក្នុងបាទអញ្ចឹងមានន័យថាជួនកាលខ្ញុំធ្លាប់ពិសោធន៍អញ្ចឹងថាមានមេអញ្ចឹងប្រធានណាបាទគាត់បានធ្វើតែប្រធានគាត់មានការរឹកបាទឡើងមានរឹកបំនួតក្អាងជាអត្តពលបែងចែកឋានៈបុគ្គលិកគេបែងចែកតែតួនាទីទេបាទឋានៈគេអត់បែងចែកទេបាទមានន័យថាយើងត្រូវឲ្យតម្លៃបុគ្គលិកឲ្យតម្លៃបុគ្គលិកបាទហើយទុកបុគ្គលិកគឺជាទ្រព្យសម្បត្តិរបស់យើងបាទសំខាន់ណាស់បាទបើគ្មានបុគ្គលិកគឺគ្មានក្រុមហ៊ុនបើគ្មានក្រុមហ៊ុនយើងខ្សែទុនអីអញ្ចឹងតើធ្វើយ៉ាងម៉េចឲ្យបុគ្គលិកគេមានតម្លៃយើងវឹកវើគេយើងបណ្ដោះបណ្ដាគេយើងឲ្យគេចូលរួមដឹងឮនឹងការអភិវឌ្ឍរបស់យើងបានគេមានកម្លាំងនឹងធ្វើហើយយើងស្ដាប់មតិយោបល់គេមេមិនសិនតែមកថាយើងឆ្លាតពូកែទេយើងមានលុយប៉ុន្តែយើងអត់មានកំណត់គេមានដែរបាទអញ្ចឹងខ្ញុំតែនិយាយត្រឡប់មកវិញថាមេល្អកម្រយកបុគ្គលិកអ្នកល្ងងណាគេយកបុគ្គលិកឆ្លាតជាងខ្លួនដើម្បីបញ្ចេញមតិយោបល់ក៏ប៉ុន្តែបញ្ហាដែលបរាជ័យធ្វើឲ្យកូនចៅមានការប្រឆាំងគ្នាមានន័យថាយើងធ្វើឲ្យបុគ្គលិកប្រកួតប្រជែងក្នុងអវិជ្ជមានបាទឧទាហរណ៍ថាឥឡូវយើងឲ្យបុគ្គលនេះកាន់ project មួយបាទដោយសារយើងមិនទុកចិត្តយើងឲ្យម្នាក់ទៀតកាន់បាទអញ្ចឹងវាប្រជែងគ្នាវាខាត់ធនធានមនុស្សវាខាត់ពេលវេលាវាខាត់លុយអញ្ចឹងការងារវាធ្វើជន់គ្នាហើយគឺផ្ទៃក្នុងមានបញ្ហាបាទហើយទីមួយទៀតគឺថាវាបញ្ហាមានន័យថាការកន្លែងការងារហ្នឹងវាអត់មានកន្លែងគេហៅថាធម្មតាយើងទៅរៀនសាលាគឺផ្ទះទី2របស់សិស្សក្រុមហ៊ុនគឺជាផ្ទះទី2របស់បុគ្គលិកយើងត្រូវមានផាសុខភាពយើងត្រូវមានកន្លែងសម្រាកយើងត្រូវមានបន្ទប់ទឹកឲ្យគេយើងត្រូវមានកន្លែងញ៉ាំបាយគេត្រូវមានកន្លែងសម្រាកកាហ្វេឲ្យគេហើយធ្វើយ៉ាងម៉េចក៏ដោយឲ្យវាអនាម័យមានសណ្ដាប់ធ្នាប់បណ្ដោះបណ្ដាលវឹកវើហើយធ្វើការគឺមានការបណ្ដោះដើម្បីឲ្យគេអនុវត្តទៅមុខទៀតហើយយើងដាក់គោលដៅច្បាស់លាស់បាទសំខាន់បំផុតគឺបរិយាកាសជុំវិញនឹងការគ្រប់គ្រងបើយើងធ្វើអ្វីមួយសូម្បីតែបុគ្គលិកយើងមិនគ្រប់គ្រងផងហើយគេមិនដឹងថាយើងធ្វើអីផងគឺมันអាចទៅមុខទេបរាជ័យហើយជួនកាលទៅគឺគ្រប់គ្រងមែនក្រុមគ្រួសារនៅក្រោមតោប៉ុន្តែក្រុមគ្រួសារគ្រប់គ្រងអ្នកធ្វើការខាងក្នុងនោះគេមិនគ្រប់គ្រងក៏បរាជ័យដែរប៉ុន្តែបើបានទាំងក្រុមគ្រួសារទាំងបុគ្គលិកគឺមហាជោគជ័យមហាជោគជ័យមានសំខាន់ជាងហ្នឹងទេបាទអញ្ចឹងមានក្រុមហ៊ុនខ្លះគេបង្កើតឡើងមកគេរៀបជាប្រព័ន្ធ
ជាស្រីបជាក្រុមហ៊ុនជាប្រព័ន្ធដូចជាលោកញ៉ាអញ្ចឹងហើយជាខ្ញុំគិតមើលតែជាមានក្រុមហ៊ុនច្រើនមានលោកញ៉ាអាចសំសួរផ្ទាល់ខ្លួនតិចមានក្រុមហ៊ុនប្រមាណហើយឥឡូវនេះខ្ញុំមិនមានប្រមាណទេហងៃគាត់មានសាលាហើយនឹងវិទ្យាស្ថានអន្តរជាតិអមេរិកាំងបាទហើយក៏មាន micro រ៉ាំវត្ថុមួយដែរបាទហើយពេទ្យបាទពេទ្យតូចមួយតែឥឡូវកំពុងតែបរិធំនៅផ្លូវម៉ាស៊ីតុងបាទបាទហើយក៏បរិសាខានៅទូកោមួយទៀតបាទវាបញ្ជាក់ដល់ពេលអ្នកខ្លះគ្រប់គ្រងចំនួនតែមួយហ្នឹងមិនតាន់បានល្អផងបាទស្របពេលហ្នឹងមានអ្នកខ្លះទៀតគាត់បង្កើតមុខរបរ5 6ទៅជាមួយគ្នាអញ្ចឹងបាទអញ្ចឹងវាមានអត្តកម្បាំងខុសគ្នាយ៉ាងម៉េចដែរចំពោះអ្នកដែលគ្រប់គ្រងហាងមួយបណ្ដាផងស្រាប់មានអ្នកខ្លះទៀតគាត់បើក5 6ទៅជាមួយគ្នាអញ្ចឹងអាចជួយចែកម្លែកបានទេកន្លែងនេះបាទយើងត្រូវគិតតែក្រុមហ៊ុនមួយគឺជា project មួយមាន team មួយគុំច្បុកច្បល់បាទយើងមាន team mission របស់គាត់ដើរគាត់គ្រប់គ្រងគាត់បែងចែកគាត់មានការសិទ្ធិសម្រេចខ្លួនហ្នឹងយើងឲ្យគាត់ធ្វើជាក្រុមហើយខ្ញុំតែនិយាយថាសាមគ្គីភាពគឺភាពបរាជ័យបើគ្មានឯករាជ្យភាពអញ្ចឹងសាមគ្គីភាពគឺជាភាពបរាជ័យបើអត់មានឯករាជ្យភាពមានន័យថាយើងឲ្យគាត់ធ្វើជាក្រុមប៉ុន្តែបុគ្គលនីមួយៗនេះត្រូវមានម្ចាស់ការរៀងខ្លួនកាន់អីមួយច្បាស់លឿនខ្លួនកុំប្រេតសំផ្ដួលបាទតើប្រេតសំផ្ដួលពឹងលើពឹងបញ្ហាគឺគ្រោះថ្នាក់អញ្ចឹងមកគេសាងសង់អីក៏ដោយគាត់ថាមមអីដាក់មួយទៀតមមអីមមពឹងលើពឹងសបោតែមានគ្រោះថ្នាក់អញ្ចឹងមានន័យថាយើងបង្កើតធីមច្បាស់លាស់រចនាសម្ព័ន្ធច្បាស់លាស់ហើយកុំច្បោកច្បល់បើថាខាងពេទ្យគេមានច្បាប់ពេទ្យគេបើខាងសាលាយើងមានច្បាប់សាលាបាទបើ micro រ៉ាំធុយើងមានច្បាប់ micro រ៉ាំធុបាទអញ្ចឹងបើយើងច្បោកច្បល់ធ្វើបុគ្គលិកយើងមានការបែងចែកចំណែនមានការយល់ច្បាប់ខុសគ្នាក្រុមហ៊ុននីមួយៗច្បាប់ខុសគ្នាការងារក៏ខុសគ្នាហើយតម្រូវការក៏ខុសគ្នាបាទអូខេអញ្ចឹងខ្ញុំគិតថាការលើកទឹកចិត្តបុគ្គលិកនេះសំខាន់ព្រោះធម្មតាបើសិនលោកញ៉ាមានប្រសាសន៍ខាងដើមថាបើបុគ្គលិកមិនសប្បាយចិត្តមិនពេញចិត្តគឺយើងឲ្យយើងនឹងមានការលំបាកអញ្ចឹងវិធីសាស្ត្រដើម្បីឲ្យបុគ្គលិកសប្បាយចិត្តហើយដើម្បីរក្សាបុគ្គលិកគាត់នៅជុំគ្នាធ្វើការឲ្យយើងបានយូរហ្នឹងតើមានវិធីសាស្ត្រអីទេបាទទី1ធ្វើឲ្យគាត់សប្បាយចិត្តក្នុងបរិយាកាសការងារបាទមានន័យថាកុំឲ្យមានបាយប្រហារគ្នាកុំឲ្យឆ្លោះគ្នាកុំឲ្យនិយាយដើមគ្នាហើយយើងធ្វើបានការវឹកហាត់ការបណ្ដុះបណ្ដាលការដាស់តឿនការប្រជុំបាទហើយដំណោះស្រាយតាមសន្តិវិធីផ្លូវត្រជាក់បាទដល់ពេលគាត់ធ្វើយូរទៅវាជាវប្បធម៌ជាវប្បធម៌មួយអញ្ចឹងវាសក្តិរម្រៀនណាធ្វើការអត់ដឹងដល់ម៉ោងអីហើយគាត់សប្បាយចិត្តធ្វើហើយអញ្ចឹងលទ្ធផលនោះគឺជោគជ័យនេះជាមួយគឺភាពជោគជ័យមួយគឺប្រព័ន្ធបរិយាកាសជំនាញការងារទី2ជាកាតព្វកិច្ចរបស់ក្រុមហ៊ុនដែលផ្ដល់ភាពបាទកក់ក្ដៅទៅដល់បុគ្គលិកតាមតម្រូវការតិចបំផុតហើយរបស់គេហៅថាច្បាប់ការងារបាទអញ្ចឹងគឺថាមាន benefit ដូចជា sick leave ហើយ annual leave គេហៅថាអសរងជីវិតបាទលំហែមិត្តភាពតិចតួចចឹងប៉ុន្តែវាមិនច្រើនទេប៉ុន្តែវាជាតម្រូវការហើយជាសិទ្ធិរបស់បុគ្គលិកទទួលបានបាទជួនកាលយើងធ្វើយើងឲ្យឱកាសគេសម្រាប់ផងបាទស្រុកខ្មែរទៀមទីតែធ្វើមកគេហៅថាមកងាប់ខ្លួនណាប៉ុន្តែវាអត់បានផលទេព្រោះខួរក្បាលក៏អត់ស្រឡះអញ្ចឹងបានស្រុកគេឲ្យតែមានកំណត់ពេលវេលាហើយគេឲ្យសម្រាប់មិនឲ្យតែធ្វើការកន្លែងផ្សេងនេះដើម្បីឲ្យកសការខួរក្បាលនេះមានការស្រឡះទលំទលាយហើយមានការគិតវែងឆ្ងាយទៅមុខទៀតបាទអរគុណលោកញ៉ាដែលបានចូលរួមនៅក្នុងថ្ងៃនេះទាក់ទងនឹងសហគ្រិនភាពហើយខ្ញុំបាននឹងអញ្ជើញលោកញ៉ាមកលើកក្រោយទៀតហើយសម្រាប់ជាពិសេសបងប្អូនពេលបច្ចុប្បន្ននេះគឺមានតែវិស័យចំនួននេះហើយសហគ្រិននេះដែលជួយជំរុញទាំងជីវភាពទូធាផងអាចជួយបងពុនជូនរដ្ឋនឹងឲ្យមានចំណូលជាតិផងបាទនិយាយរួមទៅយើងចូលរួមចំណាយទាំងអស់គ្នាកសាងជាតិហើយអ្នកខ្លះគេតែសួរថាតើរាជរដ្ឋាភិបាលធ្វើអីខ្ញុំក៏សួរវិញថាស្រុកគេមិនដែលសួររាជរដ្ឋាភិបាលធ្វើអីទេតើប្រជាជនបុគ្គលមួយចូលរួមចំណាយធ្វើអីខ្លះដើម្បីឲ្យប្រទេសយើងអភិវឌ្ឍបាទសំខាន់រដ្ឋាភិបាលគាត់ជួយថារៀបចំអីច្បាប់ទម្លាប់ផ្សេងមើលខាងគាត់ទៅប៉ុន្តែប្រជាជននឹងត្រូវបង្កើតចំនួនឲ្យបានច្រើនហើយគោរពច្បាប់ដើម្បីឲ្យមានចំណូលបាទត្រូវម្ចាស់ការខ្លួនឯងដែរបាទយើងមិនអាចពឹង 100% ទេបាទយើងមានចំហប៉ុន្តែយើងត្រូវតែម្ចាស់ការខ្លួនឯងដឹកនឹកនាំខ្លួនឯងបាទសម្រាប់ពេលនេះបាទអរគុណទស្សនិកជនដែលតាមដានទស្សនាហើយខ្ញុំបាទជួនធូជាមួយអង្គការគួចមីងលីសូមជម្រាបលាតែត្រឹមនេះ